ិនមែនចេះតែឲ្យទេអញ្ចឹងអារឿងកំណាញ់ហ្នឹងវាមានព្រំដែនចេះញោមមិនមែនថាឲ្យយើងទៅលាយដល់ល្អអស់ពីខ្លួនទេកំណាញ់ហ្នឹងគេកំណាញ់ត្រង់ថាជួនកាលអ្នកខ្លះមកខ្ចីយើងកំណត់ចង់បងប្រាស់យើងឬក៏មកគៀងគោយើងប្រមាប្រមូលយើងចង់បញ្ឆោតយើងចង់បោកយើងអញ្ចឹងណាអាហ្នឹងយើងគូកំណាញ់មួយទៀតគេដឹកនាំយើងទៅកន្លែងផ្លូវខុសផ្លូវមិនល្អផ្លូវបន់ផ្លូវទៀតល្អប៉ុន្តែគេដឹកនាំទៅផ្លូវអបាយមុខគេមូលមកលេងពីស៊ីគូថៃអមកចាក់អត់ទុយលេងអខ្លាខ្លួនឥឡូវបោកអលេងស្អីទៀតតំទីនអលេងរាប់លុយរាប់ចុះរាប់ឡើងនៅជាដែនថៃវាអស់100,000បាតអាហ្នឹងរឿងរាប់លុយឃើញទេបើគេដឹកនាំទៅផ្លូវមិនល្អយើងគូជិះវៀងគូជិះវៀងមិនគូទេតែបើគេដឹកនាំគេប្រាប់ចង្អុលបង្ហាញថាអ្នកធ្វើទៀនអនាគតនឹងក្លាយជាអ្នកមានអ្នកដែលអត់មានអីហូបសុខមកពីអីមិនដែលចេះឲ្យទៀនទៅណាញាតិញោមពិចារណាអ្នកខ្លះអត់ខ្វះអីហូបបានបាច់ចាំកូនខ្លួនឯងអ្នកដន្តីគាត់ណាស់គេនឹកឃើញឈ្មោះគេអណិតគេយកមកឲ្យបដោយដោយសារអីអ្នកនឹងពីមុនណាចូលចិត្តឲ្យទៀនគេណាឲ្យចុះអ្នកខ្លះកំណាញ់ចង់ងាប់បុកបោះស្អាតបាតមែនណាឲ្យស៊ីមួយម៉ាត់គេថាពីមុនមកដែលចេះឲ្យអាណាស៊ីទេកំណាញ់ហើយកំណាញ់អ្នកដន្តីឯងកំណាញ់នឹងខ្លួនឯងទៀតចំណន់ព្រះមានមិននិយាយលេងសើចទេញាតិញោមអញ្ចឹងហើយអត់មានអាណាយកទ្រព្យសម្បត្តិទៅបានទេមានសន្ធិមួយទ្រពគាត់40កោ40កោនេះមានលៀនទេ40កោហើយមកកោមកកោដឹកដឹកប្រមាណទៀនគូហើយសំមាសគាត់ស្រឡាញ់ទ្រពពេកហើយចំណន់នោះមានតនេគាដាក់ឯណាកង់ដីមានឯណាញោមហើយអត់មានធ្វើបុណ្យអត់មានឲ្យទៀនគេងាប់ទៅកើតពូនថ្លាន់យាងកំណប់នឹងបដ ாய் សន្ធិមួយទៀត30កោកប់មាត់ទលេអត់មានកន្លែងកប់កប់មាត់ទលេដល់ទៅពេលស្លាប់ទៅមានឯណាកើតជាសត្វកដោនៅយាមនឹងទ្រពនឹងទាំងអស់តែគ្នាដល់ទៅពេលថ្ងៃមួយមានអាអោដូចទឹកឡើងទេមាត់ទលេទឹកឡើងនឹងគួយតំអស់លីងទៅមានឯណាមានតាំងពីសត្វស្លាប់មានតាំងពីស្អីស្អីទៅទាំងអស់គ្នាមានមនុស្សទៀតបញ្និយាយសង្ខេបតលាទីបំផុតទ្រពសម្បត្តិហ្នឹងបានមកបរិជាទាំងអស់ញាតិញោមតាមពិតរឿងហ្នឹងមានបកគល4ពុះនោះមានសត្វសេកមានមនុស្សមានពស់ថ្លាន់មានកដលមាន4នាក់ម្ដាយទៅដើមឈើហ្នឹងទាំងអស់ហ្នឹងហើយត្រូវមានម្ដាយតាមទឹកជាងទៅតបោះហ្នឹងជួយយ៉ាងទៅជួយរួចពីគ្រោះថ្នាក់ហ្នឹងទៅប៉ុន្តែសត្វទាំង3គេដឹងគុណសត្វទាំង3ដឹងគុណពស់ថ្លាន់ក៏គេឲ្យទ្រព40កោហ្នឹងសត្វកដោក៏គេឲ្យទ្រព30កោហ្នឹងរីឯសត្វសេកសត្វអីនោះក៏គេឲ្យស្រូវសលីឲ្យអីដល់តាបោះហ្នឹងដល់ទៅពេលអាក្មេងប្រុសម្នាក់នោះដែលតាបោះជួយដែរវាគុំតាបោះគុំតាបោះនិយាយកាត់ឬនឹងតិចកុំឲ្យអត់គុំទេស្រង់ឡើងពីទឹកតាបោះនឹងនឹកថាយើងមនុស្សវាអាចត្រង់បានណាវាអាចត្រង់នៅអាហេវបានណាហើយសត្វគ្នាទូយទូគ្នាត្រង់បានអញ្ចឹងតាបោះនឹងខំឲ្យចំណីដល់សត្វសេងនឹងខ្លះទៅឲ្យដល់សត្វកដោនឹងខ្លះទៅឲ្យដល់សត្វគូនខ្លះនឹងខ្លះទៅហើយមនុស្សនឹងចាំឲ្យក្រោយដល់ពេលហើយបរិសុទ្ធនឹងគិតថាក្មេងប្រុសនឹងគិតថាកូនស្ដាច់គិតថា
អត់ស្គាល់អញអត់ឲ្យអញស៊ីមុនឲ្យសាស៊ីមុនចាំមើលចាំមើលតែអញដល់វាំងវិញអត់រួចខ្លួនហ្មងមានអាញាតញោមពុទ្ធបរិស័ទទាំងឡាយអានឹងនិយាយកាត់កាត់ទេឬនឹងពីរោះពីដើមមកដល់ដល់ពេលហើយស្ដាប់តបោះនឹងជួយឲ្យអីហើយសត្វនឹងទៅរៀងខ្លួនអស់លីងដល់ពេលហើយតបោះនឹងពីសោអាពីសោទៅកន្លែងផ្សេងផ្សេងហ្នឹងគេមានស្រោមសលៃស្រោមអីជូនតបោះនឹងគេដឹងគុណណាតបោះនឹងថាអឺទៅវិញទៅទៅកន្លែងសត្វកដោកដោនឹងគេមានមាសមានអីគេជូនអញ្ចឹងទៅអាដល់ពេលហើយក៏តបងថាអឺផ្ញើទុកនឹងសិនទៅចូលដល់ដល់កន្លែងពូនឆ្លានពូនឆ្លាននេះគេមានលៀសមានត្រង់គេប្រមាណជា40កោដែរគេជូនខ្លះតបងថាអឺទុកនឹងសិនទៅដល់ពិសោចូលពិសោឡើងទៅដល់មនុស្សទៅដល់បរិយាជនដល់ទៅដល់បរិយាជនហ្នឹងស្រាប់តាឯនោះកំពុងឲ្យជីកលើកដំរីក្រាន់តែឃើញតបងនឹងមកដល់ភ្លាមក៏លើកទៅអូមកហើយមកដល់ហើយមានឯណាញោមមិនអោនមិនបានមិនបានស៊ូជីងឬជីងគល់ឲ្យពូអាម៉ាត់ចាប់តបោះនឹងមានឯណាញោមបាយវៃដល់កន្លែងផ្លុំផ្លុំបាយជា3ជា4ដល់ទៅពេលហើយពួករេងបរោះទាំងឡាយសួរនាំគ្រប់បែបយ៉ាងទៅថាកុមារនឹងត្រូវដែរទឹកឲ្យបានឈើមួយតោងឲ្យបានតបោះខ្ញុំនឹងជួយឥឡូវមិនដឹងគុណបាយជាធ្វើបាបខ្ញុំទៅវិញអីថែមទាំងប្រជាជនពួកអាមាគេដឹងថាបរិយាបុត្រនឹងមនុស្សខូចផងមានអាណាញោមម៉ាយគេអត់នាំគ្នាវាយតបោះនឹងអីគេនាំគ្នាស្រាយតបោះនឹងពីចំណងវិញលេងតួកុមារនឹងអាខ្លះជង្គង់អាខ្លះកែងអាខ្លះដុំថ្មអាខ្លះដបងមានអាណាកូនស្ដាច់ងាប់ទាល់ថ្ងៃនឹងធ្លាក់នៅរូបតាន់ឡើងមកផងមានអង្គវាយឲ្យតួងាប់ហ្នឹងអានឹងគេហៅថាធ្វើគុណបានតុងញាតិញោមធ្វើគុណបានតុងអញ្ចឹងមុននឹងធ្វើគុណជាមួយអ្នកណាមុននឹងចិញ្ចឹមអ្នកណាត្រូវមើលដែរស្ថានភាពមនុស្សបើអ្នកណាចេះដឹងគុណអ្នកណាចេះយោគយល់អ្នកណាចេះអធ្យាស្រ័យអ្នកណាចេះគោរពអ្នកណាចេះតបត្រឡប់អំពើល្អយើងធ្វើអានឹងគួរជួយដែរតែបើអ្នកណាជួយឲ្យបានតុងតែម្ដងឲ្យបលែងចោលទៅងាប់ណែងាប់ទៅចាំដល់ពេលដាច់ចោលយើងយោងក3កំប៉ុង1500ចូលឲ្យស៊ីមួយឆ្អែតឯងវិញពីស្បោមកវិញហ្មងអានឹងវាអញ្ចឹងអញ្ចឹងបានថាផ្ដែផ្ដាំនឹងញាតិញោមរឿងអ្នកធ្វើប៉ុនមិនកើតធ្វើទៀនមិនកើតនឹងមានធម៌ពីរយ៉ាងនឹងប្រមាទនឹងដោយគិតថាខ្លួនឯងនឹងវាមិនងាយស្លាប់ហើយមច្ឆរិយៈនឹងកំណាញ់អាកំណាញ់មិនអោយទៀនក្រាន់ទៀតអាខ្លះកំណាញ់តាំងពីហូបឡើងទៅអាត្មាជាឆ្ងល់ម៉ែម៉ែអ៊ំអ៊ំមួយចំនួនដែលគាត់អាយុ6ជាង7ជាងហើយខំដល់ណាទៀតដល់ខាងសពអាត្មាមេរបស់អាត្មាមកនិយាយពីឈឺម្ដងម្ដងចង់ទៅហើយហ្នឹងដល់ឃ្លានចង់បានទៀតអីខំប្រាថ្នាស្អីឥឡូវហ្នឹងបើដុំដៃស្អីអីហ្នឹងអរិញគេចាំបានត្រឹម20ជាង3ជាង4ជាងត្រឹមហាចុះអានឹងនិយាយចង់មានក៏ចង់តែបើធ្វើមហាឡើង57 60 70 75 80
អានឹងគេហៅថាពេលនឹងពេលចាយហើយមិនមែនពេលរួតទៀតទេព្រោះយើងខំស្អីទៀតរស់បានប្រមាណឆ្នាំអឺដូចចិត្ត2ហ្នឹង3ឆ្នាំទៀតចិត្ត5ដល់បាត់ទៅហើយហើយទៅខំស្អីទៀតចឹងហូបឲ្យតែឆ្អែតទៅហើយដល់យើងចង់មានចង់បានចង់មានចង់បានគេចង់តែពីក្មេងទេដល់ចាស់គេលែងចង់ហើយព្រោះមិនដឹងយកលុយទៅស្អីទៀតតើដាច់ខ្យល់ម៉ាត់នឹងគ្មានអាណាដុតលុយមែនទេទៅឲ្យទេជឿអាត្មានេះដុតតលុយខ្មោចហ្នឹងហើយលុយខ្មោចនេះហើយយើងនិយាយថាដុតឲ្យខ្មោចចាយនៅស្រុកខ្មោចប៉ុន្តែយើងនាំគ្នានិយាយថានៅស្រុកខ្មោចចាយបានតែបើព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងគឺមិនមានទេមិនមានកន្លែងលក់ដូរស្ករក្របលូស្លាឲ្យដូចមនុស្សទេព្រះពុទ្ធដីកាព្រះអង្គសម្ដែងថាវណិជ្ជាតតសីណដ្ឋេណែមិនមែនឡងចាន់ថាជានិយាយវណិជ្ជាតតសីណដ្ឋេគ្មានការលក់ទិញផ្លាស់ប្ដូរដោយប្រាក់ពាណិជ្ជកម្មការជួយគ្មានហរិញ្ញកយាកយ៉ាងគ្មានការចាយវាយប្រាក់កាសហ្នឹងវណ្ណិជាតតសៃណតេពនិជ្ជកម្មគឺការជួញដូរស្រុកនឹងគ្មានហេរញ្ញេនកយាកយ៉ាងគ្មានការលក់ទិញផ្លាស់ប្ដូរដោយប្រាក់ហេរញ្ញេហេរញ្ញិកនឹងគឺលុយហ្នឹងណាវណ្ណិជាតតសៃណតេពនិជ្ជកម្មការជួញដូរគឺគ្មានហេរញ្ញេនកយាកយ៉ាងគ្មានការលក់ទិញផ្លាស់ប្ដូរដោយប្រាក់ហើយបើមិនជឿសាបថុយស្លាប់ទៅកុំថាលោកចេះតែនិយាយណាអីបើដុតនឹងដុតលុយមែនទេអាត្មាឯកភាពឯលេងដុតលុយលេងលេងយល់អត់ទេធ្វើមិនហើយអាលុយលេងលេងហ្នឹងចាយមនុស្សគេចាប់ដាក់គុកហើយបើឲ្យចរោចតាទៅចាយស្រុកខ្មោចនឹងជាប់គុកនឹងមកជាន់ទៀតហើយគាត់ទៅផ្លូវណាឥឡូវមានពេលទេណាយើងគិតទៅមិនចេះលេងហើយទេខ្លះហ្នឹងដឹងគុណម៉ែដឹងគុណអ៊ំគេសឹកតែដុតផ្ទះដុតអីណាតតំអីអាផ្ទះលេងលេងនឹងបើចង់ឲ្យគាត់បានគាត់ងាប់ផ្ទះណាដុតផ្ទះហ្នឹងទៅទូចដឹងខ្យល់អីអីសិតតែផ្ទះវិឡាកូនជូនម៉ែហើយកូនជូនឪហើយផ្ទះគេហ្នឹងមកជើងកំពិតអស់លីងហើយដល់ជ្រះអែលអញ្ចឹងហើយដុតទៀតក៏ដុតអាត្មាមិនថាស្អីទេអីស្អីណាកន្លែងខ្លះគេស្បផ្ដឹកមេដៃកូនគេ9អ្នកគេផ្ដឹកមេដៃគេសញេផ្ទះនេះនៅបានតែតានេះយាយនេះក្រៅពីនេះគ្មានណានៅបានទេហាប់កលេខាកូនគេអីគេនាំគ្នាដុតគេដុតតែគេនាំគ្នាស្រាក់ស្រាក់ដៃគ្នាគេធ្វើដូចលេងសៀងអាលេងរត់គ្នានោះអាលេងដាក់ដៃគ្នារត់ជុំវិញនោះអឺគេចាប់ដៃគ្នាគេចាប់ដៃគ្នាគេដុតកដាលអាត្មាថាជួយងាប់ទាំងអស់ហ្នឹងដល់ចែកដងដុតអាមេញវាខ្យល់ម៉ែឲ្យអាផ្ទះឆៃហងវាហៅបងបងចេះបលេងដៃទាំងអស់បីឆៃងាប់កូនហ្នឹងធ្វើឲ្យចូលអាហ្នឹងទេវតាជួយធ្វើនោះឲ្យវាមានបញ្ញាផងកុំមករបៀបហើយបើចង់ឲ្យញាតិអ្នកស្លាប់ទទួលបានសម្លៀកបំពាក់ខោអាវផ្ទះសបែកក៏ជាប់សារដកបច្ច័យ4នេះយកសារដកបច្ច័យ4នឹងចាំបាច់ទៅធ្វើស្អីចឹងឥឡូវបើយើងនិយាយឲ្យវាស្មោះត្រង់មក
បាទដល់បានដល់បានដល់បានមិនចាំបាច់ហ្មងលោកមករងប់ហើយមន់លោកស្មានអស់តិចណាប៉ះ8អង្គអង្គ50000អស់ប្រមាណហើយនោះអាចារ្យវិសុងវិសុងទៀតខាតស្រើហ្នឹងអ្នកតកែវាស្រើខាតស្រើហ្នឹងមិនមែនតិចទេយ៉ាងគាត់មើលមើលអីបើដុតបានដុតបានមែនដុតបានមកបាយហូបឯងមកស្ងោអីដល់ដុតបដោទៅបាយស៊ីអាកូនក៏អត់ដែរព្រោះដុតខ្លោចអស់ហើយតែតាមពិតទៅញាតិញោមធ្វើនឹងគាត់ថាល្អមើលទេតែបើឲ្យល្អស៊ីវាមិនល្អស៊ីទេអាល្អមើលនឹងចំណាយអស់ទាំងលុយហើយអត់ប្រយោជន៍ទៀតវានាំឲ្យយើងមានអាមិច្ឆាទិដ្ឋិយល់ខុសប៉ុន្តែឯងទេអញ្ចឹងអាអ្នកលោកផ្ទះគេលួងដាច់ជាងឯងទៀតឡើយប៉ុន្តែនិយាយឲ្យញាតិញោមពិចារណានិយាយពិតស្មោះត្រង់អត់មាននិយាយបច្ឆាច់បឆើអីនិយាយខ្ចាញ់ខ្ចាលអីគឺនិយាយការពិតទេមកបើចង់ឲ្យអ្នកស្លាប់បានផ្ទះសបាយស្អីគេតណប់ជើងកតេលភួយមុំសណាសណៈហ្នឹងតើប្រគេនដល់ប្រសងអត់ទឹះទៅខ្លាយទៅជីវមានទឹកផ្ទះទឹកបើអីតណប់ជើងឲ្យតណប់ជើងមែនទេទៅកុំមកមានតណប់ជើងប្រគេនដឹកគុណហែកមើលលេងអាមខាងពោសអាមខាងដៃអត់ប្រគេនដឹកគុណទឹះដល់ជាដងជាតាសាដាក់មួយហែកមើលម៉ែស្ដាំតំពីអាមនុស្សឆ្វេងទាំងពីរទៅឲ្យដូនតាអើដូនតាពាក់របស់លោកពាក់ដើរចែវទៅឲ្យដូនតាមិនដើរចែវធ្លាក់ព្រេងធ្លាក់បលាយឆ្លូកទឹកងប់ទីមកិនធ្វើឲ្យចូលចូលមិនសមមុខអីយពេកយពេកកំពុងយពូហ្នឹងហើយវាអត់សមឬឲ្យដូចស្បងបានណាប្រកេតិគុណអតិសដល់ជាដូនជាតាក្រែតិគុណធ្លាក់ទៅអាណាហេនធ្លាក់បាស្លៀកមើលជើងឃើញមុំអីបាយជីខ្លះប៉ុណ្ណាលោកកំពុងតែស្លៀកស្បង់បោះដៃអើលមើលទៅអើលចេះអីតែឃើញហើយអត់មានប្រាប់ដឹកគុណលេខអីអត់ប្រាប់ទេចាក់កតុយលេខទៅបងអើយអីម៉ាក់ម៉ាក់នេះប៉ុណ្ណាមិនងប់លោកអត់អឺដាក់ជ្រះអើលចឹងទៅសំមុខយល់ទេចឹងមកដល់នេះផ្ដាំសាដាក់ខ្លះហើយបើសមូលុយគេបាត់មកកណាត់ឯនៅមកកណាត់កដោលស៊ីកដោលស្មានតែអានឹងនំប៉ាវស៊ីអស់ម្ដងហើយច្រាស់នោះថ្មិញតាមួយ300ដោះតែម្ដងឈឺថ្មិញមួយអាទិត្យអាយ៉ាស់ចាញ់វិញអញ្ចឹងបានថាអើយនេះហើយគិតពិចារណាឡើងវិញញាតិញោមចូលយើងធ្វើយើងសម្រិតសម្រាំងបន្តិចអានឹងបើចង់ឲ្យអ្នកស្លាប់ទៅទទួលបានផ្ទះសំបែងគេទិញរបស់យ៉ាងចឹងទៅចុះឥឡូវនេះយើងទិញតើស្នោយកន្ទេលភួយមុំឥឡូវមានចានហើយមានឆ្នាំងផ្ទះទៀតនេះធ្វើម៉េចឥឡូវហ្នឹងអានេះបែបគេឲ្យដូនយន្តាទៅឆាយជាដំណុំហ្នឹងក៏មិនដឹងដែរអាត្មាមិនដឹងដែរប៉ុន្តែវាធ្ងន់ដល់ថាម៉ែឪខ្លះហ្នឹងគាត់ស្រឡាញ់ដីដល់ទៅពេលស្លាប់ទៅដាក់ចោបជីកឲ្យម៉ែហ្នឹងទៀតទៅឪហ្នឹងទៀតឲ្យធ្វើអីតំណាបែបឲ្យជីកដីនៅស្រុកដឹងទូលនឹងឲ្យដាក់អាខ្លះដាក់តាំងពីអាប្រដាប់កាត់ស្លាកាត់អីទៅដាក់ថ្មីទៅក្រន់យាយនឹងធ្លាប់ប្រើដាក់ឲ្យលោកអាណាហ៊ានបោះខ្មោចស្មាលោកនឹងខ្លាចខ្មោចហើយខ្លាចដូចគ្នាគាត់ថាគេទេសនាយាយធ្វើលុយទៅដល់កន្លែងស្ងាត់ស្ងាត់ប្រងដូចគ្នាញោមបែរមិនដឹងរឿងស៊ូលោកហ្នឹងហើយដូចតែគ្នាទេទៅខ្មោចខ្លះហ្នឹងធំក្លិនស្អុយស្អុយលោកមិនឆានបានណាអាត្មាផ្ដាំបន្តិចរឿងអ្នកធ្វើបំសំ
ផ្ដាំមកឲ្យពិចារណារឹងមិនចេះនិយាយលេងអារឿងខ្មោចស្លាប់ហ្នឹងបើថាចង់ឲ្យលោកឆានអីក៏មកលាមឲ្យលោកឆានក្បែរខ្មោចនោះមានខ្មោចខ្លះឯងគុនមិនឆានឆានឯណារោងធ្វើក្រោមមិនបង្កាច់ឲ្យលោកឆានហ្នឹងទៅឆានក្បែរខ្មោចនោះលឿនតែឲ្យលោកឆានក្បែរខ្មោចហ្នឹងមើលរំនងកំដរខ្មោចឲ្យឆានក្បែរខ្មោចលោកឆានខ្មោចឯងខ្មោចខ្លះហ្នឹងហើមចេញទឹកឯហ្នឹងអត់មានចេះគិតទេធ្វើអីធ្វើតែអញ្ចឹងអញ្ចឹងហើយដល់ខ្លួនឯងឯងលេបចូលលេបចូលចាត់លោកនឹងលេបចូលចុះលេបចូលដូចគ្នាដឹងដាក់ក្បែរខ្មោចនោះហើយក្នុងរោងក៏អញ្ចឹងដែរនៅគ្របនោះនោះអញ្ចឹងដាក់បញ្ឈូដាក់អីលើវិចិត្រ